ដែលនឹងត្រូវប្រពៃពិធីជាផ្លូវការនៅថ្ងៃអាទិត្យ 15 ខែខែពិសាឆ្នាំខាលចាត់ហ្វាស័កពុទ្ធសករាជ 2565នៅថ្ងៃទី 15 ខែឧសភាឆ្នាំ2022ខាងមុខនេះនៅព្រះមហាក្សត្រចក្រមុនីចិត្តដី នំព្រះរាជទ្រព្យស្ថិតនៅក្នុងភូមិសាស្ត្រស្រុកពញីលឹខេត្តកណ្ដាលនេះបើយោងតាមស្មារតីនៃកិច្ចប្រជុំនៅព្រឹកថ្ងៃទី 27 ខែមេសាឆ្នាំ 2022នេះក្រោមការដឹកនាំជាអធិបតីភាពដោយឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានដឹកនាំតំណាងក្រសួងរដ្ឋលេខាធិការដ្ឋានស្ថាប័ន រដ្ឋបាលរាជធានីភ្នំពេញនិងខេត្តពាក់ព័ន្ធជំវិញការត្រៀមលក្ខណៈរៀបចំពិធីបុណ្យវិសាខបូជានិងដោយមានការយាងនិមន្តចូលរួមពីព្រះរាជដំណាងព្រះដំណាងមន្ត្រីសង្ឃជាន់ខ្ពស់នៃព្រះរាជាណាចក្រកម្ពុជាជាច្រើនអង្គអ្នកផងដែរនៅក្នុងកិច្ចចាប់ផ្ដើមនៃកិច្ចប្រជុំនេះអាយរ៉ំឈុនកេតនាបានគូសបញ្ជាក់បន្ថែមលម្អិតអំពីពិធីបុណ្យវិសាខបូជា ថ្វាយប្រគេនជូនដល់អង្គប្រជុំទាំងអស់ដែលបានយាងនឹងនិមន្តអញ្ជើញមកចូលរួមប្រជុំដើម្បីជម្រាបជូនអំពីភារកិច្ចត្រូវរៀបចំពិធីឆ្នាំនេះឲ្យដំណើរការនិងប្រព្រឹត្តទៅស្របតាមប្រពៃណីព្រះពុទ្ធសាសនានិងអនុវត្តតាមវិធានការចាំបាច់នានារបស់ក្រសួងសុខាភិបាលសម្ដៅបង្ការនិងទប់ស្កាត់ការឆ្លងជំងឺ កូវីដ-19ក្រោយពីបានផ្លាស់ប្ដូរយោបល់អំពីភារកិច្ចចំពោះមុខ នឹងវិធានការផ្សេងៗដែលត្រូវបំពេញនៅក្នុងពិធីបុណ្យវិសាខបូជារួចមកអាយរ៉ំឈិនកេតនាបានជំរុញឲ្យមានការទទួលខុសត្រូវទៅលើទូនាទីរបស់តំណាងក្រសួងរដ្ឋលេខាធិការដ្ឋានថាបានរដ្ឋបាលរាជភិញនិងខេត្តពាក់ព័ន្ធដើម្បីឲ្យការរៀបចំពិធីបុណ្យវិសាខបូជាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងមានការយាងនិមន្តនិងអញ្ជើញចូលរួមយ៉ាងច្រើនកក
và Campuchia, Prochiputbarsat đại diện nhà cửa rút bắt bắt nơi Phật Sát Sá, đại trị Sát Sá rồi bảo rút dạng chẳng có, ôi từ tụ bản chủ trí xóm rôm từ nam tùm niêm tùm lốp, bởi ní bởi Phật Sát Sá. Cú rùm lập hóng đại thá, vị thị bọn vị xa bố chía cư chia vị thị bọn mùi dạng thống nơi khăn ông bởi Phật Sát Sá, ai dọc thá chia bố thịa nụ sở nạc cách đo dòng khăn, tùm rạp rùm lực đo bởi Phật Sá Mạ Cụ Đóm, bởi mặt cừu chìm chắc nìa ngay bình bởi mấy cư ngay đập rạm các hai vị xa. Đại Phật Sát Sá Nịch tiền cờ hóa nâng bảo chất tại phư tất cả rạ bố chía bởi cọp đo chùm nứa chìm hạ cơ sở đập rạ xa. Vị thà vị xa bố chía mất bị biết thà vị xa bọn mấy bố chía bài thác ca bố chía nụ ngay bình bởi mấy khai vị xa cư khai tì bởi mũi đòi rõ bị khai mất cơ sế bốc miệng hoặc gồn chết vị xa chia đàm.